ក្រុមហ៊ុនកាយក្រុមជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្ដីមិត្តសិស្សានុសិស្សដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនសូមណែនាំឱកាសការងារពីរខាងអអឹមអេហ្វដែលត្រូវការជួយបុគ្គលិកដោយខាងក្រោមជំនួយការជាងម៉ាស៊ីនកាហ្វេចំនួន3នាក់យើងត្រូវការជួយរើសចំនួនមនុស្សសិតប្រុសដែលមានអាយុចាប់ពី18ឆ្នាំឡើងទៅ រៀនចប់ថ្នាក់ទី12ឬក៏កំពុងរៀនផ្នែកខាងអេឡិចត្រូនិកធ្លាប់មានបទពិសោធន៍ជួសជុលគ្រឿងអេឡិចត្រូនិកឬគ្រឿងម៉ាស៊ីនកាហ្វេរូបសម្បត្តិសមរម្យរស់រាយរាក់ទាក់មានភាពស្មោះត្រង់និងតស៊ូសម្រាប់ប្រាក់ខែចាប់ពី $200 ដុល្លាររហូតដល់$350ដុល្លារបើសិនជាពុកម៉ែបងប្អូនឬក៏មិត្តសាស្ត្រានុសិស្ស ដែលមានបំណងចង់ដាក់ពាក្យក៏អាចផ្ញើCVបានតាមរយៈអ៊ីមែលនៅក្នុងផូស្ទ័រឬក៏អាចផ្ញើCVបានតាមរយៈលេខ Telegram 098 8 68 83 ដើមសម្រាប់ការឈប់ទទួលពាក្យគឺត្រឹមថ្ងៃទី 15 ខែកញ្ញាឆ្នាំ 2020 អញ្ចឹងគណៈពេលនេះ admin ក៏សូមអរគុណបងប្អូនជួយ like និង subscribe ឆានែលពិភពនៃការងារ ដើម្បីទទួលបានឱកាសការងារថ្មីៗមុនគេដែលអាចមាននឹងផុសជាប្រចាំថ្ងៃ អញ្ចឹងគណៈពេលនេះ admin សូមអរគុណសូមគោរពលា